Ông quý chú. Ông chúng đẹp cảm to cái nhóm đại ca này tế thi xã nạc ca. Phát đạo đại ca chúng từ xã bình nhà rộng ổn trại hiết đầm mình nạc cảm to ca tăng sớm rồi đào dịp vua xã xây. Thank you, Mr. President. Mr. Witness, we were talking about the arrests of the wives of Vorn Vet and Cheng On. And you had identified Vorn Vet's wife as named Vorn Vet and indicated she was in charge of a medical officer hospital at the Ministry of the Industry. I want to read to you a name in both the OCIJ and the OCP's 21 prisoner lists. This is number 14479 on the OCIJ list, number 8097 on the OCP list, is a 39-year-old woman who was the chief of Hospital 75, named Prum Pol, alias Bin. Was that the full name of Vorn Vet's wife? Was Hospital 75 the hospital that she was in charge of? With respect to Cheng On's wife, you indicated was named, revolutionary name, I'd like you to look at document E3/10256, so that's E3/10256. May I provide this to the witness, Mr. President? Now, if you could turn to the page I've marked, the third page of this document, which is Khmer DRN 01-0176796, one of the new documents that's not translated. If you look at number 38 on that, which is the fourth from the top, and if you could show that on the screen, the fourth prisoner from the top on page 3 of this is Yan KAING, alias Po, a 43-year-old female who entered as 21 on 21 November 1978, the person who's referenced as 30, with this woman and a number of others on the same page. Do you know who that was? Look down there.
การได้คำถวยการในตีนมันจะมันได้ลุยช่วงบองสามสัปดาห์วันอาทิตย์นำสนิทานคือเจงอ่อนWell, was Chang'an's wife the chief of a flour factory? And do you remember? Did you know her? Did you ever meet her? Ta lok skol kot te, skol propon Chang'an te, hay lok thlop chu propon Chang'an te. Chimri pasah. Propon bong Chang'an khom thlop chu.ก็อาจำนำขนมบานปรยืนขนมถึงปีเนี้ยจบกุกมุนชนำเจ็ดสับในปริศรแต่ขนมสกอลกอดเตมันจำนำกอดเตไอ้ดอกรอยม้ากอดตึกเธอบงจริงอ่อนแต่เธอประเทียนดับบอลดับพรำขนมตะเลงอยู่เหมือนบังพอหยิบหยอกได้แต่ขนมตะเลงเธอประจุจีบเพียบปักในจมูกบงจริงอ่อนไอ้ดอกกรอยม้าบองพัวตื่นเพื่อประเทียนรงจักปั้นมันนั่งรงจักน่ะดอกแกดักทารงจักมาใส่มีคำชื่อท่ากัดตื่นเพื่อการรงจักมาใส่มีเมนโดยฉะนั้นเขาให้หนุ่มปุ่นบองเจงอ้อนเมียนการรอบอ่านขณีจังได้อันเยอะตรองนะการรอบคือเมียนสมรุยบานมารอยไอ้ใจมารอยเรียลขมายAnd if you could look at that same list, the next person after Poa, the list, the fifth from the top, is a person named Song Barat, chief of West Zone Hospital.Song Barat chia bờ thiên mình tìm bệt bờ chấm đài chia côn ở rộng bò bò tì xàm sắp cái chỗ mò xò một cây môi nó thường ngày tì một tầm môi mị thuật này chất sắp rộng bay lúc đăng thế lúc đăng thà ta bờ thiên mình tìm bệt phụ phía bờ chấm này chia nẹ nà đàyจะไม่ได้ประสาคือชั่วโมงโบราณนี้คำทรบหรือชั่วโมงแต่ดูอย่าเคยมกบันมาลองเลยดำมกโยมรุ่นนี้ตื่นจึงจำจีนีรซาดกมาโตกวนเราจะพรำนี้อาจกดอ้อยมนุษย์นี้ตื่นจีประเทศมันตีเป็ดบักจำแมนโดยเฉพาะโบราณนั่งอัดปลายชั่วโมงเลยในนิรศาตมกนั่งคือชั่วโมงโบราณได้โกนบองอ่อนนี่โดยเฉพาะโบราณนั่งปะหายจีปิดหายคือโกนบองอ่อนสามศพนั่งก็ปิดหายปะหายจีบองอ่อนหายThe next four names on the list, that same list, if you could look at them, the next, and if we could show that on the screen, the numbers 40 to 43 are four young women or girls who are all identified as the daughters of 30. Their names are KAING, Suk,alias Ni, 21 years old, Hang Chan, 18 years old, Hang Peep, 16 years old, and Hang Tan, 15 years old. Hang Tan, do you remember whether Chang An and his wife Poa had four daughters? Do you remember Chang An and his wife Poa had four daughters?มีคนบนเนี่ยอันจังเหม็นเต้หายลูกน้อยจำเต้ท่าชั่วโมงจังนี้เปิดจีโกนรบบอเชียงอ่อนเหม็นเต้คนรบบอปองสามสับเหม็นเต้จำเรียบประสาลูกเรียงเนี้ยคำตื่นกลายบองพอน้อง
khơi con mình tốt tốt chẳng đài con sẽ còn bạn ọt school ọt bàn gì đấy thì còn kì nơi đời kia đấy không thể thuê ca cho mùi bọn ọt không thể ca đời lại được chứ nế ai sau này tham bàn thá mình sẽ từng buồn nhẹn đi cứ chỉ con bọn ọt hay là bọn phò And when was it that you saw these children? Was this during the regime or was it before April 1975? Do you remember when it was that you saw them? នៅ ពេល ដែល ខ្ញុំ ត្រូវ ទៅ ធ្វើ ជីវភាព ប៉ ក្រុម ការ ដឹក នាំ របស់ ជិញ បង បង អន ដូច្នេះ មុន 17 មេសា 1975 ក្មេង ក្មេង អស់ នោះ កាល នោះ វា នៅ ជាមួយ ម្ដាយ វា And the last a name on this prisoner list that I want you to look at is number 37 on the same page, and it's the person who is the third from the top on page 3. This is a 18-year-old girl named Sokshri, who is identified as the daughter of Robot and a medic or surgeon at Hospital B75, which is the same hospital that Vorn Betts White is identified as the chairman of. Do you remember whether Vorn Betts and Vinh had a daughter, an 18-year-old daughter named Sokshri, who worked at the hospital with Vinh? ខ្ញុំមិនចាំទេ Let me show you សាប្រញ្ញារង other documents ខ្ញុំសូមបង្ហាញ of people arrested around the same time also identified as relatives ពាក់ព័ន្ធទៅនឹងមនុស្សដែលគេចាប់ខ្លួនអំឡុងពេលនោះដែរ Biography TSL 0704 And if you could look at these three biographies,
three other females who all entered S21 on the 18th which is TSL 3977, is a 6-year-old girl, Do you remember any of these people, Mr. Witness? Did Vornvet have a 75-year-old mother and a 6-year-old daughter who were arrested and sent to S21 in December of 1978? ទាំងបីច្បាប់នេះគឺឯកសារដែលយកចេញមកពីសម្មភិមួយពិតនេះដែលខ្ញុំមានបញ្ជាក់ឯចំណែករឿងផ្សេងទៀតខ្ញុំក្រាប់អត់បានទេដូចជាឈ្មោះយាយប៊ីខិនហើយនឹងក្មេងស្រីពីរនាក់នោះខ្ញុំក្រាប់មិនបានទេតែជាកូនបងប្អូនមែនឬក៏មិនមែនឬលេខ 10 ខ្ញុំក៏ក្រាប់មិនបានដែរថាជាលេខសម្ងាត់របស់បងប្អូនមែនឬមិនមែនខ្ញុំក្រាប់អត់បានទេប៉ុន្តែជឿថាដោយឯកសារនេះជាឯកសារពិតរបស់សម21សញ្ញាទេអេសអិលនេះជាសម្គាល់ស្រាប់ដូច្នេះឈ្មោះអស់នេះចាប់មកចូលមកសម21មែនគេចាប់ពីទូមកសម21មែនគឺសុំបញ្ជាក់តែប៉ុណ្្នឹង Thank you, Mr. President. This is another example. The witness using both ដែលសាក់សៃកំពុងនិយាយអំពីការដឹងរបស់គាត់មុនឆ្នាំ1979 TSL. TSL នេះគឺមិនមានមុនថ្ងៃ7មករាឆ្នាំ79ទេ TSL មានន័យថាសារៈមន្ទីរទួលស្លែងខ្ញុំដឹងថាគេបងអសរថា TSL នេះគឺមានន័យថាសារៈមន្ទីរទួលស្លែងប៉ុន្តែបើនិយាយអំពីសម័យកាលនោះគឺ TSL នេះមិនមានន័យអីទេមិនទាន់មានពាក្យនេះទេដូច្នេះខ្ញុំសូមឲ្យលោកប្រធានបង្គាប់ទៅសាក់សៃ I will ask him. ឆ្លើយការដឹងរបស់គាត់ក្រោយឆ្នាំ79 ទេ S21
But if I may, let me ask you, Mr. Morrison, do you recognize the format of this document, the typed format of this as a form that was used while you were chairman of the Investment Committee? អរគុណតម្រងនេះគឺប្រើមែននៅស21ហើយអសននេះខ្ញុំខណ្ឌឃើញអសមិត្តហូចយូរហើយដូច្នេះខ្ញុំក៏អត់សូមសំដែងការចាប់អារម្មណ៍ថាជាអសមិត្តហូព្រោះខខ្ញុំខណ្ឌឃើញអសគាត់យូរហើយប្រហែលឆ្នាំហើយតាំងពីខ្ញុំធ្វើសាក់សីពីឆ្នាំ2012 4ឆ្នាំហើយហើយខ្ញុំធ្វើសាក់សីម្ដងហើយខ្ញុំគិតថាដូចលេងមាននេះខ្ញុំភ្លេចរឿងអស់ហ្នឹងចោលទៅដូច្នេះខ្ញុំជឿថាឯកសារនេះជាឯកសាររបស់សំ21មែនព្រោះតម្រងនោះក៏គេធ្វើអញ្ចឹងហើយអសនេះក៏ប្រហែលជាអាចអសមិត្តហោលទ្ធភាព 50%Now, the last biography is that of a six-year-old girl named Nin, identified as the daughter of 10. This is the one that's identified as TSL 3977. You've testified, others have testified, that it was not normal practice to register children of this age. Do you know why it was that a six-year-old would be registered? What circumstances were there when children of this age would be registered on the 21's list? Look, I look when I say that, I look when I say that, I look គេមានប្រសាសន៍ការសរសេរនេះជាខាងផ្នែករដ្ឋបាលដូច្នេះខ្ញុំក្តាប់ការវិវត្តរបស់គេមិនបានទេដូចជាឯកសារដែលខ្ញុំឃើញកន្លងមកហើយកាលដែលខ្ញុំធ្វើសក្តិកម្មនៅឆ្នាំ2000អស់សំទោសឆ្នាំ2012មានឯកសារមួយចំនួនខ្ញុំអត់ឃើញពីមុននោះទេអត់ចង់ចាំទេបន្តមកឃើញអសរខ្ញុំនៅក្នុងឃើញអសបង្កាន់ឡើងនោះដូច្នេះវាបង្ហាញបញ្ជាក់ថាឯកសារនេះគេធ្វើមែនតែខ្ញុំមិនចាំដល់បងមកណៃមកទៀតគាត់ក៏មិនចាំគាត់មានសញ្ញាបន្តិចដែរនៅក្នុងឯកសារនឹងខ្ញុំក៏បានចារបន្តិចដែរនៅក្នុងឯកសារនឹងខ្ញុំចេញមុខជំរាបអង្គជំនុំជម្រះថាឯកសារនេះពិតជាតម្រង់បែបបត់ដែលគេរៀបចំថ្មីដែលមិនហូគេរៀបចំថ្មីខ្ញុំពិតជាបានចារត្រង់ថាឈ្មោះនេះមិនមែនជាខ្មែរសេរីទេគឺ CA ហើយដល់ទៅបានបងម្លាញ់កណ្ដឹងស្ងៀមដូច្នេះរឿងរ៉ាវនេះការងាររដ្ឋបាលវាវិវត្តដើម្បីគេម្ចាស់ការកាន់តែម្ចាស់ការលើការងាររដ្ឋបាលដូច្នេះគេធ្វើគេមិនរំខានដល់ខ្ញុំទេខ្ញុំគិតតែការងារដែលត្រូវរៀបការជូនអំពីចម្លើយរបស់ខ្មាំងនេះខ្ញុំសូមចប់ Can you tell us did any of the family members of Wong that born that or Chung who were sent to S21 did any of them survive ត្រូវដែលគេបានបញ្ជូនទៅស21នោះមានអ្នកណាម្នាក់រស់រៀនមានជីវិតដែរទេខ្ញុំមិនចាំមិនដឹងក្មេង3នាក់ដែលតុលាការធ្លាប់ឃើញហើយថាមានគេសុំយកទៅចិញ្ចឹមនោះក៏ខ្ញុំមិនដឹងអ្នកណាឃើញតែឈ្មោះមួយក្នុងចន្ទផលមកសម្ដែងសេចក្ដីកម្មនៅនេះក្នុងឋានៈជាក្មេងកំព្រាThank you.
I wasn't asking about children in general. I was asking specifically about the wives of foreign vet and Cheng On and the other family members of foreign vet or Cheng On who were sent to S21, who were arrested and sent to S21. Did any of those people survive? តើមានអ្នកណាម្នាក់ដែលជាសាច់ញាតិនឹងកូនប្រពន្ធរបស់គ្រួសារទាំងពីរនេះរស់រានមានជីវិតដែរឬទេខ្ញុំក្តាប់មិនបានទេខ្ញុំក្តាប់មិនបានទេតាមការដែលសមត្ថតាមការដែលសមត្ថសម្រាំងក្នុងកិច្ចដំណើរការហ្នឹងខ្ញុំបញ្ជាតាមការណែនាំរបស់ពនួនឲ្យកំទេចចោលឲ្យអស់មុនពេលដែលយួនចូលឯពេលនឹងខ្ញុំសុំតែ4នាក់ឯងទុកក៏ប៉ុន្តែដល់ពេលសវនាកាលនេះស្រាប់តែលេចចេញនងចាំងផលមួយមកធ្វើសកម្មកម្មតែខ្លួនជាក្មេងកំប្រីដូច្នេះការវិភាគរបស់ខ្ញុំហើយការសន្និដ្ឋានរបស់ខ្ញុំបានបញ្ជាច្បាស់ទៅឲ្យមិត្តហោធ្វើដូចឯងស្រាប់តែលេចចេញក្មេង3នាក់ដែលនៅសល់វាមានការឆក់ល្វែងអញ្ចឹងក្នុងការអនុវត្តគ្នាអ្នកខាងក្រោមក៏វាពិបាកនឹងអនុវត្តដែរអីខ្ញុំសួរថាកំតិចអស់ហើយនៅគាត់ថាអស់ហើយដូច្នេះសរុបមកបើមានសាច់ញាតិបងវុនវៀតណាមម្នាក់នៅខ្ញុំមិនដឹងបើនៅអាចមានតែក្នុងចំណោម3នាក់នឹងឯងឬក៏បានចាប់So just so I understand, you're saying you're not sure whether of the other three children who survived, whether it's possible, you don't know whether or not one of those three may have been a child of foreign vet. Do I understand correctly? Yes, I do. Okay. Mr. Witness, we've seen, I've asked you about the wives of Von Vet and Cheng On, who you indicated were smashed. Were you yourself afraid when Von Vet was arrested? ខ្ញុំធម្មតាទេដូចខ្ញុំបានរៀបការជូនតឡាការយូរហើយខ្ញុំភ័យរធ្វើអីមិនកាត់ចាប់តាំងពីគេចាប់អានិកជនម្នាក់ឈ្មោះបងង៉ែតយូរហើយផងហើយដល់ក្រោយមកចូលដល់បងហុកឈ្មោះដើមឆៃកំពួនចំពុកកំហោខាងធម្មពលនេះទៀតខ្ញុំដានតិចទៀតដល់អញភ័យក៏ធ្វើអីមិនកើតទេខ្ញុំតែអង្គុយសង្កត់នៅនឹងកន្លែងគូរូបឆ្លាក់រូបមួយថ្ងៃដល់ចុងបញ្ចប់នេះដែលពូនួនកណ្ដោយកំតិចមនុស្សឲ្យអស់ចេញពីសោះ21ហ្នឹងខ្ញុំទន់ជាងទន់ដៃលេងធ្វើការអីកើតឈឺដេកនឹងកន្លែងថ្ងៃដែលយួនចូលមកដល់ហ្នឹងគឺខ្ញុំឈឺនឹងគឺវាភ័យអញ្ចឹងហើយបើប្រពន្ធខ្ញុំវិញក៏ថាឲ្យតែលឺដល់អង្គការហៅខ្ញុំទៅធ្វើការគាត់បុកពោះដល់ឃើញខ្ញុំជិះម៉ូតូមកវិញបានគាត់ស្វាងគាត់ថាបុកពោះឡើងអស់ព្រលឹងគាត់ថាដល់ពេលហើយអញមួយដល់ឃើញខ្ញុំជិះម៉ូតូមកវិញគាត់ថារួចមកគ្រាដូច្នេះការសម្រិតសម្រាំងនៅទីនោះមិនមែនប៉ះពាល់អារម្មណ៍មនុស្សតែទេច្រើនរួមទាំងខ្ញុំហើយនិងប្រពន្ធខ្ញុំផងLet me read to you សាប្រញ្ញារងខ្ញុំសូមអានផ្នែកមួយ interview that you gave កិច្ចសម្ភាសន៍របស់សាចារ្យប្រមសុខកិត្តិលោកបានឆ្លើយឯកសារ E3 1578 Khmer ERN 00178 0275
English 00194555 0, a French 00178037. This is what you said in this interview. Quote, "One must understand that there were two categories of suspects. First, suspects because of their relatives. For example, Som Meng, Som Met, or Von Met and his family. Second, subordinates of arrested superior cadres. For the first category, the whole family was arrested. For example, Von Met. In other cases, surveillance was considered sufficient. For the second category, subordinates were closely watched. That's why when Hui of the Paddy Fields was arrested, his messenger was arrested too. And when Vornvet was arrested, I worried about my personal fate. Were you worried when Vornvet was arrested because you had previously been a subordinate of his? ខ្ញុំបានរាយការណ៍មិញច្បាស់លាស់ហើយប៉ុន្តែឥឡូវខ្ញុំសូមបញ្ជាក់ម្ដងទៀតការចាប់ផ្ដើមភីខ្លួនរបស់ខ្ញុំហើយពិចារណារបស់ខ្ញុំគឺ ចាប់តាំងពីឆ្នាំ1973ពេលត្រឡប់ពីធ្វើការនៅជាមួយមជ្ឈិមបកទៅវិញថ្ងៃនោះខ្ញុំទៅជួបបងវ៉ុនយប់ដល់លើកថាមិត្តដូចហ្នឹងមិត្តឯងឈ្មោះកាំងវិចវាំងអីហ្នឹងប្រយ័ត្នខ្លួនទៅបាក់យើងឃើញបាក់កុម្មុយនិស្តចិនហ្នឹងធំធេងណាស់មិនទុកចិត្តទេអ្នកដែលទុកចិត្តគឺតាហុង គឺបងងាយយូរហៅហងនេះដែលក្រោយមកធ្វើក្នុងគណៈពាណិជ្ជកម្មខ្ញុំចេះតែប្រកប្រយ័ត្នខ្ញុំប្រយ័ត្នខ្ញុំដោះស្រាយចេះគឺខ្ញុំខំមើលមៀកគីអីគេតើមៀកគីអីយ៉ាងម៉េចត្រូវធ្វើម៉េចកុំឲ្យវាបាត់ខ្លួនហើយតែខ្ញុំបាត់ខ្លួនមួយក្នុងមួយផ្ទះខ្ញុំចឹងជាដូនខ្ញុំទាំងឪពុកម្ដាយខ្ញុំទាំងប្អូនខ្ញុំអស់ហើយព្រោះខ្ញុំជាបង្គោល ក្នុងគ្រួសារខ្ញុំគឺខ្ញុំនឹងជាអ្នកដឹកនាំនៅក្នុងជាអ្នកធំជាងគេខាងបដិវត្តនៅក្នុងគ្រួសារនោះនោះចេះប្រយ័ត្នខំពេកដល់ក្រោយមកមានចាំបងឯងយូរហៅហងសុំទោសនិយាយបកក្រោយបន្តិចនៅឆ្នាំ1975ខ្ញុំទៅសុំមិត្តរំរៀបការខ្ញុំទៅដឹងគាត់យូរហើយដល់រៀបការក៏មិនព្រម ខឹងដល់លើមិនប៉ុនកិត្តិយសជាមួយនឹងខ្ញុំកថាបងដូចក៏មិនចេះតែខឹងយើងមើលបញ្ញាជនសង្កាត់ហើយមើលភូមិភាគពិសេសគេទៅអស់ហើយនៅតែយើងឯងបើសិនជាបាក់ចាប់ខ្លួនបងឯងក៏មានម៉ាយតើយ៉ាងម៉េចដូច្នេះបរិយាកាសនេះវាមាននៅក្នុងសង្គមបកកុម្មុយនីស្តកម្ពុជាតាំងពីពេលណាពេលណីមកជាពិសេសពីចិត្ត 3 ពីចិត្ត 3ដល់ចូលមកធ្វើការបងងាច់យូហៅហុងនេះដែលបាក់ជឿទុកចិត្តបំផុតកាលពីមុននេះត្រូវបានអង្ការចាប់ខ្លួនពេលហ្នឹងឯងដែលខ្ញុំព្រឹកក្បាលបានថាសរុបមកគឺអញ្ចឹងឯងចំណែកមេខ្ញុំនេះបងសំសេនចូលចិត្តណាស់អាឡៃលបែងលោមមើលទឹកមុខ មើលទឹកមុខខ្ញុំសូមជូនឧទាហរណ៍មួយដូចជាខ្ញុំអត់ដែរបាននិយាយទេក្នុងសកម្មភាពថ្ងៃមួយនោះម៉ោង 5 ខ្ញុំកំពុងតែដេកប្រពន្ធខ្ញុំក៏នៅក្នុងដែរម៉ោង 5 ភ្លឺស្រាប់តែលើទូរស័ព្ទរោខ្ញុំភ្ញាក់ឡើងទៅលើកទូរស័ព្ទស្រាប់តែលើច្បាស់ចេះសំឡេងបងសំសេនមកដូចចុចអាសម្ងាត់ខ្ញុំក៏ចុចប៊ូតុងអាសម្ងាត់មកដូចមកឡើងមកកន្លែងនិរសាខ្ញុំភី
បានខ្ញុំថានិយាយធ្វើឲ្យតឹងអោអោលយមើលទឹកមុខកុំឲ្យមេចាប់អារម្មណ៍ព្រោះខ្ញុំដឹងថាមេខ្ញុំបងសំសេនចូលចិត្តពិនិត្យណាអាទឹកមុខចូលទៅឃើញភ្លើងភ្លឺត្រឹងគាត់មើលមុខខ្ញុំខ្ញុំធ្វើធម្មតាតែលយហើយដល់ចូលទៅអង្គុយជ្រូកបួសគាត់ថាបាក់ឲ្យយើងចាប់អាចឆាននឹងកូនបងមុនសួនខ្ញុំថាជួមានអីមនុស្សនឹងទៅលេងផ្ទះខ្ញុំតែញឹកណាខ្ញុំហៅទៅស្មណាក៏បានគាត់ថាអើយ៉ាងមិនហៅណាអីមិនយកឡេះយ៉ាងម៉េចហៅវាទៅខ្ញុំថាអាឆាន់យករូបថតទៅប្តិតនឹងផ្ទះខ្ញុំនឹងប្រហែលជា200សន្លឹកខ្ញុំហៅទៅយករូបថតក៏បានហើយខ្ញុំមានកំភ្លើងមួយវាខ្ចីទៅកំភ្លើងខ្ចល់បាញ់ក្របសំណរខ្ញុំហៅឲ្យវាយកអានឹងទៅឲ្យខ្ញុំក៏បានបានគាត់ថាអើធ្វើទៅហើយបើណាត់សួរមិនកំប្រាប់ទុកឲ្យណាត់មកសួរខ្ញុំបានថារឿងមេចូលចិត្តលេងអាល្បែងហ្នឹងណាសុនសេនចូលចិត្តអាលេងអាល្បែងហ្នឹងមែនទេបានថាការធ្វើឲ្យភ័យហ្នឹងគឺវាមានការចាប់អារម្មណ៍តាំងពីបងងាយយូរហៅហុកមិនមែនទឹបមិនត្រឹមបងវូនទេហើយពីបងវូនមកបងហុកក៏ត្រូវចាប់ធ្វើឲ្យខ្ញុំអស់កម្លាំងរហ័តឡាយធ្វើអីលេងកាត់ទៅអង្គុយសង្កត់នៅកន្លែងឆ្លាក់រូបពេលហ្នឹងខ្ញុំនិយាយកន្លែងឆ្លាក់រូបយកពួកឆ្លាក់ហ្នឹងជាស័ក្តិសិទ្ធិជូនតុលាការនឹងសំសពចាប់ណាភ័យគឺភ័យប្រព័ន្ធខ្ញុំក៏ភ័យខ្ញុំក៏ភ័យអាអ្នកនៅជាមួយនឹងខ្ញុំនោះក៏ភ័យដែរតែអស់ខ្ញុំមួយអាដូចមិនប៉ុនដូចអីនឹងទៅហើយគេចាប់តាមខ្សែសំចប់ You just mentioned a meeting communication you had with Son Sen where he told you the party required the arrest of the party required you to arrest Chan a brother of Soon I don't know if I got those names right who were these people Chan and Soon who were these two people can you explain លោកអាចជួយបញ្យល់បានដែរទេអរគុណឆាន់នឹងគេឈ្មោះបដិវត្តទេឈ្មោះដើមរបស់វាជ័យហានជ័យហានហៅឆាន់វាជាអនុលេខាកងពល164ជាមួយបងមុនដល់ក្រោយមកបាក់ចាប់អារម្មណ៍សង្ស័យដកវាយកមកទុកតាមដានមកសេនាធិការដោយបាក់ធ្លាប់ធ្វើជាមួយនឹងចាន់ចាក់ក្រៃជាមួយអីនឹងផ្សេងទៀតនឹងហើយដាក់ភារកិច្ចឲ្យណាត់តាមដាននេះសង្ឆានហើយក្មេងនឹងហើយនឹងខ្ញុំស្គាល់គ្នាចាប់តាំងពីឆ្នាំ1967ក្នុងជួរបដិវត្តជាមួយគ្នាឯចំណែកឪពុកឆាន់ឪពុកអាចាន់នេះឪពុកអាចៃហាន់នេះគឺបងក្នុងសួនក្នុងសួនហៅមិត្តជ័យឬជ័យសួនជ័យសួនហ្នឹងអង្គការជ្រាបហើយលោកប្រិយអញ្ញាក៏គង់ជ្រាបដែរជាអតីតអ្នកតស៊ូទៅជួបគុកជាមួយខ្ញុំThank you. With respect to Vorn Bet and Cheng An, after they were arrested, do you remember whether there were others, subordinates of theirs from the Ministry of Industry who were also arrested? អ្នកទៅកាន់កម្មក្រសួងឧស្សាហកម្មក្រោយនោះមិនដឹងជាអ្នកណាទេប៉ុន្តែមនុស្សខាងនិរដីគេសម្រិតសម្រាំងទៅតាមនោះហើយដូច្នេះការសម្រិតសម្រាំងតមកទៀតស្រេចនៅលើប្រធានឧស្សាហកម្មថ្មីឯចំណែកការសម្រិតសម្រាំង
បន្តបន្តលៀមលៀមក្រោយចាប់បងវូនគឺគេមានបុគ្គលបំរងហើយស្រេចផែនការហើយស្រេចចាប់ណាមុនចាប់ណាក្រោយរបស់គេគេនឹងគឺសម្ដៅអចិន្ត្រៃយ៍មជ្ឈិមបៈសម្ដៅគណៈ 870ដែលមេខ្ញុំធ្លាប់ប្រើពាក្យថាគណៈប្រចាំការ I don't know if this is a translation issue. It's been translated a few times as standby committee. Are you referring to the standing committee? តើលោកសំដៅលើគណៈប្រចាំការហ្នឹងគឺសំដៅទៅលើគណៈអចិន្ត្រៃយ៍មែនដែរឬទេ? ខ្ញុំបានជម្រាបបញ្ជាក់ម្សិលមិញហើយគណៈអចិន្ត្រៃយ៍ផ្សេងអំពីគណៈប្រចាំការបន្តិចវាមានការជាប់គ្នាអញ្ចឹងគណៈអចិន្ត្រៃយ៍ប៉ុន្តែមិនមែនគណៈប្រចាំការ2នាក់គឺបងភឹមនិងបងមុខSo just so I'm clear now, when you use the term standby committee, you're referring to what you also called the group from Phnom Penh, the party center leaders in Phnom Penh. Is that correct? មកពីទីក្រុងភ្នំពេញដែលជារបស់មជ្ឈិមផងដែរតើអញ្ចឹងមែនដែរឬទេខ្ញុំសូមបញ្ជាក់ប្រហែលជាអ្នកបកប្រែទេមើលទៅគណៈប្រចាំការនេះសម្ដៅពួកនៅក្នុងអចិន្ត្រៃយ៍មជ្ឈិមនឹងមិនមែននៅក្នុងអចិន្ត្រៃយ៍មជ្ឈិមទាំងអស់មានគ្នា6នាក់និងគណៈប្រចាំការបើនិយាយតាមឯកសារបកផ្សេងទៀតដែលខ្ញុំធ្លាប់អានមុនឆ្នាំ1967ដែលខ្ញុំចូលព្រៃគេហៅថាការិយាល័យនយោបាយមជ្ឈិមបកក៏ប៉ុន្តែនៅពេលដែលខ្ញុំធ្វើការជាមួយនឹងបងសំសេនគាត់មិនដាច់និយាយយ៉ាងនេះគាត់និយាយតែគណៈប្រចាំការគណៈប្រចាំការគណៈប្រចាំការឬពេលខ្លះគាត់ហៅ870ហើយខ្ញុំនិយាយពីម្សិលមិញដែរថាពួកអ្នកតស៊ូចាស់គេហៅគណៈប្រចាំការហ្នឹងថាពួកបញ្ញាជនឬក៏ពួកអាភ្នំពេញពួកអ្នកភ្នំពេញហើយខ្ញុំបានជម្រាបលោកព្រះឯកអាមាញ់មិញហើយអចិន្ត្រៃយ៍ពីរនាក់មិនមែននៅក្នុងគណៈប្រចាំការនោះទេគាត់នៅធ្វើលេខាភូមិភាគអូខេ we'll come back and talk a little more about some of the upper echelon ហើយនឹងលើកឡើងអំពីខាងផ្នែកខ្លះណា Later today or tomorrow I'm going to ask you more about នៅរសៀលចំរសៀលនេះឬក៏ថ្ងៃស្អែកខ្ញុំនឹងសួរជាក់លាក់តែម្ដងទៅលើប៉ុនវ៉េតការចាប់ខ្លួនគាត់និងការសួរចម្លើយគាត់ទៅយើងនឹងលើកឡើងអំពីបញ្ហាគាត់នេះនេះពីក្រោយក៏ប៉ុន្តែនៅពេលនេះខ្ញុំលើកឡើងអំពីការប្រព្រឹត្តចំពោះប្រពន្ធនិងកូនកូនរបស់បុគ្គលដែលត្រូវបានបញ្ជូនទៅស21នៅពេលដែលប្រពន្ធនិងកូនកូនអ្នកត្រូវបានបញ្ជូនទៅស21ដែលអ្នកទាំងនោះគឺជាសាច់ញាតិអ្នកដែលត្រូវបានគេចោទថាជាខ្មាំងឬក៏ជាជនក្បត់តើប្រពន្ធនិងកូនកូនទាំងអស់នោះត្រូវបានគេសួរចម្លើយដែរឬទេឬក៏អត់ទេភាគច្រើនឬអត់ដូចបងវិញខ្ញុំមិនចាំថាគាត់បានឆ្លើយឬខ្ញុំបានឬមិនហូគេបានចាត់តាំងឲ្យនរណាសួរគឺអត់តែជាអត់ទេដូចបងផុសដូចអីប្រពន្ធបងហុកអីបងធៀងអីខ្ញុំគិតថាអត់បានសួរទេជូនទីងទួចសះតខានហើយក៏ដល់ពេលក៏ក៏ទៅកំតិចទៅគេយល់ថាស្រីមិនសូវមានសារៈសំខាន់ទេខាងនយោបាយThe
These wives, for example, the wives of Von Vet and Chang On, were they arrested because of something they had done? Or were they arrested just because they were spouses of people who were accused of being enemies? You've also indicated that the children would be arrested. Were children arrested because they were suspected of having done something wrong? Or were the children arrested just because they were relatives of the people who were accused of being enemies? ពិភាក្សាដូចជារឿងអាចាន់កូនបងជ័យកូនបងសួនកូនបងនួនសួនអញ្ចឹងខ្លួនវានឹងក៏មានពីរដ្ឋភាពខ្លះខ្ញុំគិតថាមនុស្សនេះមិនមាននិស័យនឹងទៅធ្វើមេបញ្ជាការតបទេលេងសើចច្រើនណាស់ក៏ប្រកបខ្លែងខ្ញុំស្គាល់ យ៉ាងហើយបានគេបញ្ជូនអាហាន់ចេញពីអនុលេខាកងពលមរណភូមិមកនៅបញ្ចូលជើងចោលនៅជាជំនួយការសេនាធិការទុកតាមដាននេះមករឿងទៅឯចំណែកអ្នកខ្លះវិញគេចាប់ព្រោះគេចាប់ឪដោយកូនបងវូនអាភេនជាពីលុត ជាអ្នកបើកបរអាកាសយានអាបដិញកាលនោះចំណាយលុយតែ3នាក់បង្រៀនកូនកម្មអភិបាលតែ3នាក់ទេកូនអ៊ីងសេរីមិនវុឌ្ឍនេះមួយអាភេនកូនបងវូននេះ2ហើយនឹងមិនមិនមីកូនបងសុនសេនទី2 3សម្រាប់រៀនអាបដិញតែ3នាក់ឥឡូវស្លាប់អស់ពីនៅសល់តែមិនវុឌ្ឍមួយនៅធ្វើចាប់ឲ្យខាត់ប៉ៃលិនដូច្នេះ How old was Chan? So, when I refer to children, I'm referring not to people who are grown up sons and daughters. I'm referring to young children, people who were 14 years or younger and who did not have positions in the regime. Young children, were they arrested because they were accused of wrongdoing, or were they arrested just because they were the child of people accused of being enemies? I want to, in relation to the issue of family members and whether or not to interrogate them, I'd like to show you a document. I believe you've seen
and asked about before. It is Your Honor's document E3/2047. The first part of this document is a list of 18 people who are identified as family members of Mr. Witness, can you look at the first page? Let's start with the first page of this document, E3/2047. Do you recognize this? Can you tell us what this document is? ឯកសារនេះជាឯកសារពួកស្រែគឺមិនអុយទៅសេមកខ្ញុំនៅពេលដែលចាប់ពួកនេះបញ្ជូនមកសមភ្នំពេញសូមបញ្ជាក់ថាសក់នេះឈ្មោះដើមសិនតារាជាលេខាគណៈកម្មាធិការក្រុងពេលតស៊ូសម្ងាត់ នៅភ្នំពេញមុនឆ្នាំ1975ដល់7មេសានេះហើយដែលណាតសេនៅក្នុងសេចក្តីរាយការណ៍ដែលលោកព្រះអង្គបានហាញសម្រាប់សម្ញថាពួកប្រុកបងប្អូនខាងក្រុងមានក្រុមទេរាយការណ៍ថានៅវ៉ាយ៉ាងនេះយ៉ាងនោះដូច្នេះសំនេះខ្ញុំសូមបញ្ជាក់បន្ថែមប៉ុណ្ណឹងឯចំណែកបងម៉ៃលុននេះ ក៏ជាលិសាំងសាស្ត្រាចារ្យលិសាំងប៉ុណ្ណឹងខាងអីទេប៉ុន្តែបកសម្គាល់ថាមនុស្សនេះជាមនុស្សពជាចលនាបាននេះថាមាននិន្នាការទៅខាងខ្មែរសេរីដល់ពេលនេះក៏ទៅសុំណែបកបញ្ជូនឲ្យទៅនៅខាងផែនទីនេះបងម៉ៃលន់ដល់ក្រោយមកមានរឿងរ៉ាវចាប់មិនសុខចាប់អីទៅ ក៏យកបងម៉ៃលន់ទៅដាក់នៅអ៊ីស្រាអែលឬក៏ចាប់វិញហើយប៉ុន្តែរឿងនេះគឺច្បាស់លាស់ណាស់អញ្ចឹងឯកណៃអ្នកដែលត្រូវចាប់ដោយសារត្រូវជាបងប្អូនបង្កើតរបស់មិត្តសុកហើយនឹងកូនរបស់បងម៉ៃលន់មិត្តហ៊ុយទៅសេមកឪពុកបង្កើតបោះអាសុកម្ដាយបង្កើតបោះអាសុកប្អូនបង្កើតបោះអាសុក កូនអាម៉ៃលន់អីកូនអីហ្នឹងទាំងអស់នេះគឺគេចាប់ដោយសារមិនហ៊ុយក៏ចាប់បញ្ជូនមកសមជាមួយភ្នំពេញដោយសារជាប់ខ្សែស្រឡាយរបស់មិត្តសុកហើយហ្នឹងបងម៉ៃលន់ហើយខ្ញុំក៏សរសេរស្នើសួរបុណ្យអ្នកក្រៅពីនេះលែងចោលនេះជាសេចក្តីសម្រេចចិត្តរបស់ខ្ញុំក្នុងការងារជាក់ស្ដែងមួយហ្នឹង So the annotation that appears at the top that says propose questioning for and smash or kill the others. That's your handwriting. How was it decided which of these 18 family members would be interrogated or questioned? មានការសម្រេចយ៉ាងម៉េចនៅពេលដែលចុចយកតែ 4 យកមកសួរចម្លើយនោះតើសម្រេចដោយផ្អែកលើអ្វី?
chi vi chà nà nhìn. Khyom ơi kê xúa tự búc ai nâng mặt đáy bóng mặt sọc. Hai tí bí xúa rừng prát đô la khlánh khai nê khinh châm ná bóng mặt bối máu nó. Rì ká ơ khyom thà miên prát đô la nâng bóng rong rốt tức bắt đồng bòn. Chế dưỡng tăng bím mọc đò. Nâng khâm chô lực bánh hà nít đâm bấy xâm rành. I was actually asking what the process was for determining this. Let me read to you something you said. A number of years ago in OCIJ you were being asked in this interview about this document, and this is what you testified. I acknowledge having written in the top left corner, interrogate four persons killed the rest. This list had been sent by Hui, who was in charge of the prisoners in the rice field at Preysar. He had requested that three of these persons be interrogated. Numbers 13, 14, and 15. I reported this to Son Sen by telephone, and Son Sen instructed me to interrogate the four persons mentioned under numbers 1, 2, 13, and 14, and to have the others executed. Does that refresh your memory, Mr. Witness? Do you remember talking to Son Sen about which prisoners should be interrogated and which would be assent for execution? And do you remember having that conversation with Son Sen? And do you know whether you sent a copy of this document to Son Sen? Look, but when June, I could say, ni mui chubab tư Son Sen đài rửa tế. Học quân ca đề lục an lăng vinh là chùm lái bọc nhóm chùn ra hạ chàng cọng sư một kết thưa ớt nhóm chưa thả ca chong chăm rồi bọc nhóm nơi biểu nút vì chứ bắt luật chiên ca chong chăm bọc nhóm nơi biểu nít cậu bọn nơi biểu nít chùm có nó bằng thái em ẩm bí bọc rút mệt sốc hay nâng bọn mày luôn à đừng bọn mày luôn ấy xâm xên thì cậu chạy bạc chiên khá nhóm hay mất dọc nít của nơi cọng cá cực cồm đó là bọc quật chập tăng bị chân năm một con bốn rối chất sập bầy màu cọt cực cồm cồng nông bình nghị đài càng nghe nơi cồng nông bình cọt cà đọc đối chứ nế ai cả xa nế bàn bình chung rưu mình bàn bình chung rưu xung con mà an chung cốt cọt xâm rách máu có mình đánh khi ông ăn cho bạc thì bàn nức bờ bê nốt xong này dây chắn cứ bê nốt xong nó chấm rưỡng cho bạc diền bê nế khi xong bị chạy bằng năng. And before we take our break, two of the people who were on this list that you talked to Son Sen about, numbers 7 and 8 on the list, were a 6-year-old and 4-year-old girls. They were not part of the four who were to be interrogated, so they were part of the 14 to be executed. Did Son Sen authorize
The killing of the six-year-old and four-year-old girl who were identified on this list. ខ្ញុំជម្រាបប្រសាទដល់ត្រង់ចុះមកដល់ថ្ងៃនេះខ្ញុំភ្លេចភ្លាំងអស់ហើយសូមបីតសំណូមពរដែលខ្ញុំស្នើសុំយោបល់បងសំសេនអំពីបញ្ហានេះក៏ខ្ញុំភ្លេចដែរដូច្នេះអារឿងក្មេងៗប្រមាណអ្នកនេះបើសិនជាខ្ញុំបានរាប់ហើយគាត់ថាឲ្យសួរតែ4នាក់នឹង Before we break, Your Honors, let me just note for the record the group whose killing was decided in this document. You will find the names of these people who are recorded as being executed on 7 April 1977, at the date of this report. You will find their names in the OCIJ list, at numbers 3338, 3342, បាទអរគុណលោកនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយហើយប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការបង្កប់ឲ្យអនុរិយអំពីខំខាំងនាំខ្លួនលោកគឺសម្ផនត្រឡប់ទៅកាន់បន្ទប់រងចាំខាងក្រោមសាលសម្រាប់ការនេះហើយនៅបង្កប់ឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសម្រាប់ការនៅក្នុងបន្ទប់សម្រាប់ការនេះវិញនៅរសៀលនេះបានមុនមកមួយកន្លះនឹងឲ្យនាំខ្
to ban tup thamnakar ni veng neu rasia ni neu vilia mong 1 kanla samrak cho som chueng krok cho